បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីតារាល្បីៗទាំងនេះសុទ្ធតែទទួលបានសមាជិកថ្មីកាលពីឆ្នាំ2020ហើយដាក់ឈ្មោះសុទ្ធតែពីរោះពីរោះបាទជាការពិតណាស់នៅក្នុងឆ្នាំ2020នេះបាទក្រឡេកមកមើលតារាល្បីៗទាំងប៉ុន្មានរូបនេះបាទសុទ្ធតែទទួលបាននៅសមាជិកថ្មីទាំងអស់បាទតោះទៅមើលទាំងអស់គ្នាថាតើតារាណាខ្លះដែលទទួលបាននៅសមាជិកថ្មីបាទទី1គឺតារាសម្ដែងទុចលីតាបានសម្រាលកូនប្រុសដំបូងនៅដើមខែមករាឆ្នាំ2020និងបានដាក់ឈ្មោះថាកិត្យាមនីទី2តារាសម្ដែងពេជ្រសូរិកាសម្រាលបានកូនប្រុសកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2020ដែលមានឈ្មោះថាហងអេរីវេនស្ដេបាទទី3តារាសម្ដែងខ្ញុំបាទតារាកំប្លែងខ្ញុំបាទសម្រាលកូនទី2នៅថ្ងៃទី20ខែមិថុនាឆ្នាំ2020ទី4តារាសម្ដែងនិងចម្រៀងអ៊ុនអាលីសាសម្រាលបានកូនប្រុសដំបូងនៅថ្ងៃទី29ខែសីហាឆ្នាំ2020និងបានដាក់ឈ្មោះថាជិនណាទី5គឺ DJ ណាណាសម្រាលកូនដំបូងកាលពីថ្ងៃទី19ខែកញ្ញាឆ្នាំ2020បានដាក់ឈ្មោះថាដាវីនទី6មេក្រុម Pop Model ស៊ូសារ៉ាសម្រាលបានកូនស្រីនៅថ្ងៃទី28ខែតុលាឆ្នាំ2020និងបានដាក់ឈ្មោះថាជីងជីងទី7គឺតារាចម្រៀងស៊ូវីសាសម្រាលបានកូនស្រីដំបូងកាលពីថ្ងៃទី9ខែតុលាឆ្នាំ2020ដោយបានដាក់ឈ្មោះកូនស្រីថាថងសាម៉ូលីណាហៅជេនីទី8គឺភរិយារបស់ DJ រតនាសម្រាលបានសមាជិកថ្មីជាកូនប្រុសទី3កាលពីថ្ងៃទី9ខែតុលាឆ្នាំ2020នឹងបានដាក់ឈ្មោះថាធីរតនរតបញ្ញាសិទ្ធទី9តារាសម្ដែងម៉ាក់សែនសូនីតាសម្រាលបានកូនដំបូងនៅថ្ងៃទី15ខែតុលាឆ្នាំ2020នឹងបានដាក់ឈ្មោះថាប៉ុលពូនីតូទី10តារាសម្ដែងឌីសូនីតាសម្រាលបានកូនស្រីដំបូងកាលពីថ្ងៃទី22ខែតុលាឆ្នាំ2020ដោយដាក់ឈ្មោះកូនស្រីថាសូតាមៃហាណាហៅស្មៃបាទទី11គឺតារាកំប្លែងផនសុផារីបានសម្រាលកូនស្រីទី2នៅថ្ងៃច័ន្ទទី2ខែវិច្ឆិកាឆ្នាំ2020និងដាក់ឈ្មោះយ៉ាងពីរោះថាវណ្ណារារីអេលីទី12គឺតារាចម្រៀង NG សម្រាលបានកូនប្រុសដំបូងកាលពីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2020ឈ្មោះថាគង់វិរៈអ៊ីដេនទី13តារាសម្ដែងហងម៉ារីនីសម្រាលកូនទី2នៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2020ដោយបានដាក់ឈ្មោះយ៉ាងពីរោះថាផូអន្តររាជនិនបាទទី14ភរិយាតារាសម្ដែងជុំស៊ីថាសម្រាលបានសមាជិកកូនភ្លោះ3កាលពីថ្ងៃទី22ខែធ្នូឆ្នាំ2020ដោយមានកូនប្រុស2និងស្រី1ផងដែរបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលនិយាយអំពីតារាសម្ដែងនិងតារាចម្រៀងបាទដែលបានសម្រាលកូននៅក្នុងឆ្នាំ2020និងមានឈ្មោះពីរោះពីរោះផងដែរបាទសូមអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា